ខ្ញុំផ្លឹងនៅក្នុងព្រៃសងរុក្ខវណ្ណណាណានេះគឺទូហ្នឹងហើយវាឆេះទៅទូហ្នឹងនេះហ្នឹងហើយណៅអ៊ូអល់អស់ហ្នឹងមកមើលនេះញោមល្អមែនអានេះអានេះសាយភ្លើងឆេះទៅទូហ្នឹងនេះណាទូហ្នឹងនេះភ្លើងឆេះឆេះប្រាំងទូវាធ្លាកនៅមានតែមួយទៅកេះវាខ្លែងគេដាក់បិឈុតទៅយើងកេះទៅវាមានណា មីនឬក្នុងហ្នឹងពួកកន្លែងតំបន់បន់គ្រាមបើយើងនេះផុសៗយើងគឺទៅប៉ុន្តែបើអត់ទេកុំកេះវាកុំកឹះវាទេពួកតំបន់យើងនេះបាននេះមើលនេះនេះមើលក្របនេះដាក់ទៅទីនផងគ្រូប៊ុនសលួតទុកមកក្របទីនមេនោះទៀតហ្នឹងមានជីកជីកមើលកន្លែង ក្នុងព្រៃសង់សហគមន៍រុក្ខវណ្ណយំព្រៃនេះផ្ដើមព្រៃសង្គ្រាមហ្នឹងយំមកគូនពាក់មុខរងាទាំងព្រឹមនេះថតទៅថតសម្លឹកក្របហ្នឹងសម្មុទ្រវិធីនេះនេះហ្នឹងទៅថាឡងកោះនេះនេះនេះអូនេះអានេះនេះសំពីតបាត់ นี่นี่ตุ๊ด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 ตุ๊
Tha cùm niệm. Rọp rọp tụp piang bạn bơ khơi nhưng ni tử. Khơi nhưng vô. Tha cùm vị. Cái cá